ះលោកសំដែងថាហេតុដែលនាំឲ្យកើតបុណ្យកុសលហ្នឹងបុណ្យទាំងអស់មិនថាបុណ្យអីក៏ដូចបុណ្យអីដែរព្រះលោកសំដែងថាមានហេតុ3យ៉ាងទី1ប្រសាទោទី2សង្វេគោទី3តេសច្ចរតាអញ្ចឹងហេតុដែលនាំមកកើតបន់ហ្នឹងដោយហេតុ3យ៉ាងហ្នឹងបាទញោមធ្វើបន់ថ្ងៃហ្នឹងទី1ប្រសាទោហ្នឹងដោយសេចក្តីជ្រះថ្លាញោមប៊ូតៃញោមបាសិកាហែមទូចដោយជ្រះថ្លាមិនអញ្ចឹងមែនទេញោមដោយជ្រះថ្លាបានយើងធ្វើហើយបើយើងមិនជ្រះថ្លាមិនអាចធ្វើកើតអញ្ចឹងទេប្រកាសជាគេបួលអើយយាយមកធ្វើកឋិនណាអើកឋិនអីកឋិនអើវើយអញធ្វើទេអាហ្នឹងប្រកាសជាអញ្ចឹងប៉ណ្ណញោមកើតមកសេចក្តីជ្រះថ្លាខ្លួនឯងមានបុគ្គលណាគេបួលគាត់ណាលឺលោកប្រកាសអូវត្តប្រាសាទនាងខ្មៅវត្តឫសូឃ្លាំងវត្តឆ្លារមវត្តតពាំងបាំងធ្វើកឋិនហើយថ្ងៃ7កើតអើយើងគិតធ្វើកឋិនមកត្រៃមកលៀងគេដែរហើយអាហ្នឹងវាកើតពីសេចក្តីជ្រះថ្លាអត់មាននរណាបខំទេអត់មានលោកណាមកបខំឲ្យដាក់មកលៀងទេញោមអត់មានទេណាអត់មានទេអញ្ចឹងហើយព្រះលោកសំដែងថាសទ្ធានេះមុតមមណាស់កើតឡើងហើយសត្វទាំងឡាយទាំងពួងដែលអាចឆ្លងសេចក្តីទុកបានដោយសារសទ្ធាទី2សង្វេគោគឺសេចក្តីតក់ស្លុតចំពោះអាយុសង្ខារបញ្ញើដូចអាត្មាបានបញ្ជាក់អញ្ចឹងយើងគិតភ័យតែជីវិតរបស់ខ្ញុំហ្នឹងវាមួយខែ30ថ្ងៃហ្នឹងវារស់បានប៉ុន្តែមិនដឹងស្លាប់ថ្ងៃណាទេមួយអាទិត្យ7ថ្ងៃហ្នឹងរស់បានប៉ុន្តែមិនដឹងស្លាប់ថ្ងៃណាទេអញ្ចឹងហើយសង្វេគោនេះយើងសង្វេចំពោះអាយុសង្ខាររបស់យើងញាតិញោមពុទ្ធបរិស័ទមួយចំនួនគិតធ្វើបុណ្យកុសលកូនគេធ្វើបុណ្យចម្រើនបជនឲ្យក្តីទៅវត្តរសាសិលក្តីអេម៉ែទៅអាយុ50ហ្នឹងទៅវត្តសាសិលមិនកើតខ្មាស់គេហើយសួរតាអាយុ50ហើយសាសិលកើតទេញោមញាតិញោមកើតទេកើតប៉ុន្តែញោមខ្លះមែនណាកូនថាម៉ែទៅវត្តសាសិលហ៎អេអត់ទៅហ៎3កើតទេខ្មាស់គេទៅជិះរសាសិលខ្មាស់គេទៅវិញហ្នឹងញាតិញោមពុទ្ធបរិស័ទមួយចំនួនគាត់មានតតិគាត់អត់ល្អណាញោមមែអាត្មាថាញាតិញោមភូមិព្រៃជាយើងទេញាតិញោមភូមិព្រៃជាយើងសត្វតអ្នកបនអ្នកទៀនតាបើសិនជាមិនមែនអ្នកបនអ្នកទៀនមិនមែននៅនេះទេថ្មនេះពងរលត់ពងក្រាបនោះទឹកក្រហមទឹកខៀវណាណៃអូអញ្ចឹងបានន័យថាសត្វតែជាអ្នកបនសត្វតែជាអ្នកកុសលហើយបានជាយើងបានជ្រះថ្លាចំពោះបនកុសលដល់តែទី3តេសច្ចរតាស្អាតដោយកាយស្អាតដោយវាចាស្អាតដោយចិត្តណែញាតិញោមអញ្ជើញមកហ្នឹងថ្វាយគុំព្រះសមាទានសិលស្ដាប់ប្រសងចម្រើនព្រះបរិត្តមានបានទៅសម្ដាប់សាទឯណាចេតនាហੰភិកវេបញ្ញងវតិមិចេតនាហੰភិកវេបាបੰងវតិមិចេតនាហੰសៃឡੰងវតិមិមនាលភិក្ខុទាំងឡាយចេតនាគឺជាតួបុណ្យមនាលភិក្ខុទាំងឡាយចេតនាគឺជាតួបាបមនាលភិក្ខុទាំងឡាយចេតនាគឺជាតួសលញាតិញោមមកហ្នឹងមានបានទៅសម្លាប់សត្វឯណាមកដល់ការសមយ៉ាងផន្តេវិសង្ឃវិសង្ឃរខណ្ឌថាយៈបាណាតិបាតាតនីកាមេមុសាសុរាអីជាដើមហ្នឹងញោមមានបានទៅសម្លាប់សត្វណាព្រះលោកសំដែងថាបុគ្គលដែលបានរក្សាសិលមួយគណៈមួយពេលមួយវេលាហើយបុគ្គលដែលរក្សាសិលរាប់ឆ្នាំប៉ុន្តែបុគ្គលអ្នករក្សាសិលច្រើនឆ្នាំនោះ
ទៅប្រព្រឹត្តធ្វើបាបប្រព្រឹត្តធ្វើអំពើមិនល្អมันស្មើនឹងបុគ្គលដែលបានរក្សាសីលក្នុងមួយគណៈមួយពេលមួយវេលានឹងឡើយអញ្ចឹងញាតិញោមពុទ្ធបរិស័ទអញ្ជើញមកក្នុងរោងបន់នឹងស្ងប់ស្ងាត់អត់មានតែជេរកូនអត់មានតែជេរចៅអត់មានតែខឹងណាទេមកនឹងលើកដៃប្រណម្យអង្ជលីដោយកាយដោយវាចាដោយចិត្តដោយសេចក្តីជ្រះថ្លារបស់យើងអញ្ចឹងព្រះលោកសម្ដែងថាប្រសាទតោគឺសេចក្តីជ្រះថ្លានេះកើតចេញមកពីបនទាំងឡាយហូរចូលដោយទ្វារ3ដោយកាយដោយវាចាដោយចិត្តណែដោយកាយញោមមកមិញហ្នឹងជិះម៉ូតូញោមខ្លះដើរមកញោមខ្លះជិះម៉ូតូមកហើយលោកជិះម៉ូតូមកពីវត្តអាហ្នឹងដែលថាដំណើរតាមផ្លូវកាយណាមិនថាតែអាត្មាទេសូម្បីតែអ្នកម៉ូតូដប់លោកមកបនហ្នឹងក៏បានបនដែរអាហ្នឹងលោកឲ្យឈ្មោះថាតាមទ្វារកាយដល់តាមផ្លូវវាចាញោមពលធន់ឯតិបិសោសុបដិបានោស្វខាតោយ៉ាងកញ្ញិមនីយាទេវតាអាហ្នឹងយើងពលវិចារហ្នឹងបានបន់ហោដល់តកើតសេចក្តីជ្រះថ្លាហោថ្ងៃនេះក្រុមគ្រួសាររបស់ញោមឧបាសកបុតីឧបាសិកាហែមទូចព្រមទាំងកូនចៅធ្វើបន់កឋិនទានជាមួយញាតញោមប្រមាណ4គ្រួសារនេះសូមចែកចំណែកបនដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលបានអញ្ជើញចូលរួមខ្ញុំបានអានិសង្កថាសូមអនុមោទនាត្រេកអរអនុមោទនានៅអង្គថារបស់ខ្ញុំអនុមោទនាហេកុំសាធុអាត្មាថាញោមបូតីគាត់អ្នកអនុមោទនាទេមែនអាត្មាអ្នកឲ្យណាបន្តិចទៀតចាំចប់អេវ៉ាំងអនុមោទនាចាំសាធុយោយល់ទេញោមបាទឡូវកុំតាន់យោណាចាំញោមបូតីគាត់អនុមោទនាមកពីកឋានវិញចែកញាតញោមញាតញោមទទួលយកចោះអាហ្នឹងហេតុដែលនាំឲ្យកើតបនហ្នឹងគឺមាន3ហ្នឹងប្រសាទតោសេចក្តីជ្រះថ្លាសង្វេគោសេចក្តីតក់ស្លុតចំពោះអាយុសង្ខាតេសច្ចរតាការស្អាតដោយកាយការស្អាតដោយវាចាការស្អាតដោយចិត្តទាំងអស់នោះព្រះលោកសម្ដែងថាជាហេតុនាំឲ្យកើតជាប្រឡាយនៃការហូរចូលមកនៃបនកុសលហើយញោមធ្វើបុណ្យកឋិននឹងទទួលបានអានិសង្ឃ5យ៉ាងណាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងថាបញ្ចអានិសង្ឃសេណាញាតញោមពុទ្ធបរិស័ទណាដែលធ្វើកឋិនរមែងទទួលបានអានិសង្ឃ5យ៉ាងទី1ទទួលបាននៅសុរូបតាទី2ទទួលបាននៅសុវណ្ណតាទី3ទទួលបាននៅសុសន្ធានាទី4ទទួលបាននៅចក្រវត្តរាជាហោតិនិងទី5ទទួលបាននៅអេហិភិកវោណាអញ្ចឹងញាតិញោមពុទ្ធបរិស័ទធ្វើកឋិនទទួលបានអានិសង្ឃ5ហ្នឹងទី1សុរូបតាញាតិញោមធ្វើកឋិនទៅដល់ទីជាតិក្រោយទៅមានរូបស្អាតហើយរូបស្អាតហ្នឹងញាតិញោមពុទ្ធបរិស័ទមិនចាំតែមើលណាទេញាតិញោមខំទិញជាពួរសត្វផាសបានសត្វកណាត់ល្អល្អដល់យកទៅប្រគេនលោកទៅលោកក្រងស្អាតទៅអាហ្នឹងហើយពណ៌សម្បល់ដែលស្អាតទទួលបានអានិសង្ឃទី1ហ្នឹងគឺសុរូបតារូបស្អាតហើយអាត្មាសំដែងអញ្ចឹងទៅមិនមែនថាអេខ្ញុំខ្លះរូបអាក្រក់មកពីជាតិមុនអត់បានធ្វើកឋិនទេថាអាត្មាអត់ដឹងដែរដឹងញោមណាបានធ្វើមិនបានអាត្មាមិនដឹងទេប៉ណ្ណាសំខាន់ចិត្តរបស់ខ្លួនយើងបើដឹងថាយើងជាតិហ្នឹងយើងខ្វះអីយើងបំពេញហ្នឹងទៅបាទដងជាតិហ្នឹងយើងខ្វះបន់យើងបំពេញបន់ទៅអញ្ចឹងអានិសង្ឃទី1សុរូបតាមានរូបស្អាតទី2សុវណ្ណតា
មានពណ៌សម្បុរល្អគួរជាទីពេចពិលអមិលមើលអស់ផ្នែកមនុស្សទេវតាគេស្រឡាញ់គេឃើញរូបទៅស្អាតហេញោមប៊ូតៃឯងរូបស្អាតណាញោមឧបាសិកាហែមទូចឯងរូបស្អាតណាអាហ្នឹងដោយអានិសង្ឃដែលគាត់បានធ្វើកឋិនហើយដល់តែទី3សុសន្តានាមានត្រង់ត្រាយល្អញាតញោមមានត្រង់ត្រាយល្អហ្នឹងបានន័យថាខ្ទាបមិនខ្ទាបខ្ពស់មិនខ្ពស់អត់ពិការពិរាអត់ខ្វាក់ខ្វង់អត់ថ្លង់អត់គួរទេមានត្រង់ត្រាយហ្នឹងមើលទៅសំរុំពេញជាមនុស្សអញ្ចឹងក្នុងអានិសង្ឃកឋិនទី3ហ្នឹងយើងមានត្រង់ត្រាយល្អខ្ទាបក៏មិនខ្ទាបខ្ពស់ក៏មិនខ្ពស់ល្មមមើលទៅសំគួរហើយដល់ចំណុចទី4នឹងបានកើតជាស្ដេចគ្រប់គ្រងផែនដីក្នុងជាតិណាមួយមិនខានប៉ិនមិនមែនថាឲ្យតែធ្វើកឋិនកើតទៅជាស្ដេចទាំងអស់ហ្នឹងណាញាតិញោមកើតក្នុងជាតិណាមួយមិនខានមិនមែនទេលោកគេទេថាឲ្យតែធ្វើកឋិនដឹងឲ្យបានស្ដេចហ្នឹងមិនទាំងអស់ទេអ្នកខ្លះបានទៅគ្រប់គ្រងដោយញោមប្រធានភូមិអញ្ចឹងញោមបាទញោមប្រធានភូមិអញ្ចឹងទៅអោញោមខ្លះមេក្រុមមេវេនញោមខ្លះបានធ្វើសបាយស្រុកញោមខ្លះបានធ្វើអភិបាលខេត្តញោមខ្លះបានធ្វើគណៈរដ្ឋមន្ត្រីអាហ្នឹងសិតតែអ្នកគ្រប់គ្រងគេអញ្ចឹងស្ដេចចក្រពត្តិហ្នឹងវាមិនងាយទេព្រោះមកប្រទេសមានស្ដេចតែមួយទេមិនដែលមានស្ដេចពីរទេអញ្ចឹងហើយញាតិញោមពុទ្ធបរិស័ទធ្វើរឿយរឿយទៅកើតជាណាមួយនឹងបានកំណើតកើតជាស្ដេចដល់តែទី5នឹងបានសម្រេចជាអេហេភិក្ខុបានន័យថាអេហេភិក្ខុហ្នឹងបានអត់បាច់បួសអីដូចយើងទេកាលណាព្រះលោកថាមនាលភិក្ខុអេហេភិក្ខុមកគាត់នោះឯងមិនបាច់កោសក់មិនបាច់អីដូចយើងទេភិក្ខុអង្គនោះនឹងคลายទៅជាភិក្ខុដោយអានិសង្ឃដែលយើងបានធ្វើនៅជ័យវរៈទានប្រគេនចំពោះព្រះសង្ឃចឹងញាតិញោមពុទ្ធបរិស័ទធ្វើបុណ្យកឋិនប្រមែងទទួលបានអានិសង្ឃ5យ៉ាងនឹងពិតប្រាកដឲ្យតែសទ្ធាយើងមានហើយចំណុចមួយទៀតមកសូមផ្ដាំញាតិញោមពុទ្ធបរិស័ទទៅហើយចំណុចហ្នឹងគឺញាតិញោមច្រើនទៅសង្ស័យញោមធ្វើមត្រៃញោមធ្វើមលៀងយុទ្ធវត្តច្រើនតែគិតសង្ស័យថាកឋិនច្រើនត្រៃអញ្ចឹងដឹងលោកគេក្រងប៉ុណ្ណឯងអត់ទេដឹងលោកគេក្រាលបណ្ដែងអត់ទេតែលោកអត់ក្រាលអត់បានបន់ទេញោមហាមកុំគិតអវិជ្ជមានចឹងអីព្រោះកឋិនដែលយើងធ្វើនេះມັນប្រកាសថាដល់តែប្រសង់ក្រងអនុមោទនានៅជីវៈរបស់យើងនឹងទេញាតិញោមប្រសង់ក្រាលក្រងរបស់ញាតិញោមពុទ្ធបរិស័ទណាក៏ដោយឲ្យតែញោមជ្រះថ្លាអីកំណៅវេហើយកំណៅអើតាមអួយហើយលោកដឹងគេក្រងបណ្ដែងអត់ទេលោកនឹងដឹងគេក្រងបណ្ដែងអត់ទេសង្សារបានបន់នេះអត់បាច់ទេញោមតាមយ៉ាងផន់ទេមេចាត់តារោកឋិនអជ័យវរាំងសង្កសៈតេមអនុមោទនាពហុដាឆ្លងអនុមោទនាអានិសង្ឃកឋិនចុះមកផ្ទះមកបាច់ចាំគិតបានទេព្រោះយើងជ្រះខ្លាស្រាច់ហើយມັນសំខាន់អីត្រង់ហេតើអត់លោកអត់ក្រងបណ្ដែងអត់បានអានិសង្ឃអត់ទេញាតញោមកិច្ចរបស់ញាតិញោមបានតែត្រឹមវេប៉ុណ្ណឹងឯងហើយប្រគេនប្រសង់มันប្រគេនដោយកាយទេញាតិញោមប្រគេនដោយវាចាអត់មានអូវេចប់ហើយលើកត្រៃទៅប្រគេនលោកជានិមិត្តរូបអត់ទេញាតិញោមកិច្ចអានិសង្ឃរបស់ញាតិញោមគឺចប់ត្រឹមវេដាឆ្លងពហុអនុមោទនាបុណ្យកិច្ចរបស់សង្ឃដែលបានអានិសង្ឃមិនបានអាហ្នឹងអាស្រ័យលើភិក្ខុសង្ឃលោកចេះចាំនៅមេតិកា8បរិពោធ2អត្តតាការៈអនត្តតាការៈ
លោកធ្វើកថាហ្នឹងឡើងមិនឡើងទទួលបានអានិសង្សលោកមិនបានជាកិច្ចរបស់សង្ឃបានញាតញោមពុទ្ធបរិស័ទមិនបាច់ខ្វល់អីច្រើនទេអនុមោទនាហើយចុះមកផ្ទះមកចែកបន់ដល់ញាតិមិត្តរបស់យើងថាខ្ញុំបានធ្វើកថាហើយអ្នកទាំងអស់គ្នាត្រេកអរអនុមោទនានៅអង្គកថារបស់ខ្ញុំអនុមោទនាចឹងប៉ុណ្ណឹងចាស់ខ្ញុំណាកុំឲ្យយូរពេកកន្លះម៉ោងជាងបន្តិចទៅហើយហើយនៅមនុស្សនៅវត្តដូចច្រើនដែរមិញហ្នឹងអាត្មាចេញមកហ្នឹងមនុស្សក៏ច្រើនដែរចឹងដល់ថ្ងៃនេះខ្ញុំឧបាសកបាសិកាទាំងអស់គ្នាបានធ្វើអង្គកថានទាននេះដោយចំណែកនៃសេចក្តីជ្រះថ្លារបស់យើងដែលយើងបានបំពេញដែលយើងបានធ្វើក្នុងថ្ងៃនេះសូមគុណបរតនត្រ័យទុសបារមីគុណមេត្តាបៃតាបពការីជួយបៃបាច់អភិបាលថែរក្សាដល់ញាតិញោមពុទ្ធបរិស័ទក្មេងចាស់ស្រីប្រុសទាំងអស់បានបន់កុសលនិងលើកឡើងបន់កុសលប្រគេនចំពោះប្រកាសណាលោកម្ចាស់ញាតិញោមពុទ្ធបរិស័ទក្មេងចាស់ស្រីប្រុសទាំងអស់បានបន់កុសលទីចុងបញ្ចប់នៃជាតិសូមឲ្យបានរួចចាក់ទុកគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនា